virus covid 19 កំពុងតែវិលលុកយើងហើយសូម្បីតែកុមារអាយុ6ឆ្នាំក៏វាមិនលើកលែងឲ្យដែរបញ្ហាសំខាន់របស់បុគ្គលគ្រប់រូបដែលជាមនុស្សពេញវ័យនៅពេលនេះតើយើងត្រូវចូលរួមធ្វើអ្វីខ្លះដើម្បីកុំឲ្យមានការចម្លងបន្តគ្នាបែបនេះសូម្បីតែកូនតូចតូចក៏ឆ្លងហើយដែរនៅពេលនេះគ្មានអ្វីដែលល្អប្រសើរជាងការនៅផ្ទះកុំចេញក្រៅផ្ទះបើមិនចាំបាច់បើចាំបាច់ត្រូវចេញសូមអនុវត្តវិធានការ3ការពារនិង3កុំដែលបានដាក់ចេញដោយសម្តេចតេជោនាយករដ្ឋមន្ត្រីឲ្យអនុវត្តទាំងអស់គ្នាឲ្យបានមឹងម៉ាត់ជាទីបំផុតអ្នកនៅភ្នំពេញសូមកុំចេញទៅខេត្តអ្នកនៅខេត្តសូមកុំទាន់អាលចូលមកភ្នំពេញអ្នកដែលត្រូវធ្វើចតលិស័កចំនួន14ថ្ងៃសូមគោរពអនុវត្តឲ្យបានត្រឹមត្រូវជាទីបំផុតផ្អាកឬពន្យារការជួបជុំគ្នាជាចាំបាច់និងនាំគ្នាធ្វើការពីផ្ទះតាមអនឡាញសាមគ្គីគ្នាជួយអប់រំគ្នាក្នុងគ្រួសារនីមួយៗសុខចិត្តទ្រាំលំបាកនៅពេលនេះសិនជាជាងការលំបាកហូរប្រមាណនៅពេលខាងមុខប្រសិនបើយើងមិនចូលរួមបីការពារនិងបីកុំទេនោះតើយើងអាចឆ្លងកាត់ដំណាក់កាលដ៏លំបាកនេះទាំងអស់គ្នាបានខ្ញុំសូមផ្ញើជូននៅការជូនពរដល់កុមារតូចនេះសូមឲ្យកូនបានជាសះស្បើយបានឆាប់ឆាប់និងជូនពរដល់បងប្អូនដែលឆ្លងរួចហើយទាំងអស់ឲ្យឆ្លងកាត់ដំណាក់កាលវិលុករបស់សត្រូវឥតស្រមោលវិលមករកការជាសះស្បើយឆាប់ឆាប់និងអ្នកដែលមិនទាន់ឆ្លងសូមកុំឲ្យមានការឆ្លងបន្តគ្នាឲ្យសោះមានសុខភាពល្អរួមគ្នាវាយបកសត្រូវមើលមិនឃើញនេះដោយអាវុធបីការពារនិងបីកុំម៉ែកុងលែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ Top 1 ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក Sketcher ម៉ាកស្បែកជើងល្បីរបស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ